ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបធ្វើបង្អែមល្ពៅបង្អែមនេះគឺដូចគ្នាទៅនឹងបង្អែមដង្កូវល្ពៅអញ្ចឹងសម្រាប់បងប្អូនដែលអត់មានពុំធ្វើចេញជារៀងដង្កូវទេគឺអាចធ្វើបែបនេះបានតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមល្ពៅតោះយើងមកចាប់ផ្ដើមទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសាច់ដូងខ្ចីហ្នឹងមកហាន់ជាចំណិតតូចៗល្មមបែបនេះសាច់ដូងខ្ចីទាំងអស់ដែលខ្ញុំប្រើគឺមានទម្ងន់2ខាំកន្លះក្រោយមកគឺយើងនឹងយកសាច់ល្ពៅដែលបានចំហុយឆ្អិនរួចនឹងចំនួន2ខាំមកលាយជាមួយនឹងម្សៅឆាចំនួន2ខាំដូចគ្នាបងប្អូនត្រូវច្របល់សាច់ល្ពៅជាមួយនឹងម្សៅឲ្យចូលគ្នាបានសព្វច្របល់ចូលគ្នាបានល្អហើយគឺយើងនឹងប្រើទឹកក្តៅដាំពុះចំនួន4ស្លាបព្រាបាយបរិមាណទឹកក្តៅគឺអាចប្រែប្រួលបន្តិចបន្តួចអាស្រ័យទៅលើម៉ាករបស់ម្សៅអញ្ចឹងនៅពេលដែលចាក់ទឹកក្តៅចូលគឺបងប្អូនត្រូវចាក់ម្ដងបន្តិចម្ដងបន្តិចរួចច្របល់ឲ្យសព្វបន្ទាប់មកគឺយើងត្រូវច្របល់ម្សៅជាមួយទឹករួចហើយញីវារហូតដល់វាខ្លាយទៅជាដុំស្អិតដោយបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងប្រសិនបើយើងបានប្រើទឹកក្តៅនោះសាច់ម្សៅរបស់យើងឡើងទន់ហើយស្វិតចាអញ្ចឹងនៅពេលដែលយើងធ្វើម្សៅនំរួចរាល់ហើយយើងនឹងបេះវាមួយដុំមកមកលុញវាជារាងមូលទ្រវែងនិងកាត់វាជាដុំតូចតូចកាត់ដុំម្សៅរួចរាល់ហើយគឺយើងនឹងយកវាទៅដាក់ស្ងោរដោយបងប្អូនត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិននៅពេលដែលទឹកពុះបងប្អូនអាចទម្លាក់ដុំម្សៅនោះចូលទៅយើងអាចដឹងថាសាច់នំរបស់យើងឆ្អិនហើយឬនៅនៅពេលដែលយើងទម្លាក់ចូលទៅដំបូងគឺវានឹងធ្លាក់ទៅបាតឆ្នាំងក៏ប៉ុន្តែនៅពេលណាដែលវាចាប់ផ្ដើមឆ្អិនគឺវានឹងអណ្ដែតលើទឹកវិញក៏ប៉ុន្តែនៅពេលណាដែលវាចាប់ផ្ដើមអណ្ដែតលើទឹកហើយយើងកុំអាតន់ស្រង់វាចេញភ្លាមៗគឺយើងត្រូវទុកវាចោលនៅក្នុងនឹងប្រហែលជា1នាទីបន្ថែមទៀតមួយនាទីក្រោយមកនំនឹងគឺឆ្អិនមែនតែនហើយអញ្ចឹងបងប្អូនអាចស្រង់វាដាក់ចូលទៅក្នុងចានទឹកកកបែបនេះជំហានបន្ទាប់គឺយើងនឹងនាំគ្នាមកធ្វើទឹកខ្ទិះដូងវិញម្ដងទឹកខ្ទិះដូងនេះគឺជារឿងដែលសំខាន់មែនតែនដែលធ្វើឲ្យបង្អែមរបស់យើងមានរសជាតិឆ្ងាញ់អញ្ចឹងជាដំបូងនេះគឺយើងត្រូវដាក់ដាំទឹកធម្មតាចំនួនកន្លះលីត្រឲ្យវាពុះជាមុនសិនទឹកបានពុះហើយគឺយើងនឹងបង់ស្លឹកតើយចំនួន3សន្លឹកចូលបន្ទាប់មកគឺជាទឹកខ្ទិះដូងចំនួនកន្លះលីត្រដូចគ្នាកូរច្របល់ទឹកខ្ទិះដូងជាមួយនឹងទឹកនោះឲ្យចូលគ្នាបន្តិចរួចហើយគឺយើងនឹងដាក់ស្ករសចំនួន8ស្លាបព្រាបាយឬក៏ស្មើនឹង120ក្រាមអំបិលចំនួនកន្លះស្លាបព្រាកាហ្វេបងប្អូនដែលចូលចិត្តញ៉ាំបង្អែមគឺដឹងហើយបង្អែមខ្លះញ៉ាំទៅគឺផ្អែមស្អាតផ្អែមភ្លាវគឺអត់ឆ្ងាញ់នោះទេនេះគឺដោយសារតែយើងលាយអំបិលជាមួយនឹងស្ករអត់ត្រូវគ្នានោះឯងចាអញ្ចឹងនៅពេលដែលបងប្អូនបានកូរស្ករអំបិលរលាយអស់ហើយគឺយើងអាចដាក់សាច់ដូងខ្ចីនឹងចំនួន2ខាំកន្លះចូលរួចហើយគឺយើងគ្រាន់តែដាក់ដាំទឹកខ្ទិះដូងនោះរហូតដល់វាពុះវាជាការស្រេចឥឡូវនឹងទឹកខ្ទិះដូងគឺបានពុះហើយអញ្ចឹងបងប្អូនអាចលើកវាចោលរួចហើយគឺយើងនឹងស្រង់នំដែលយើងបានត្រាំនៅក្នុងទឹកកកនឹងដាក់ចូលទៅក្នុងទឹកខ្ទិះដូងនោះតែម្ដងបងអែមល្ពៅនៅពេលនេះគឺធ្វើបានរួចរាល់ហើយបងប្អូនចង់ពិសាទាំងដែលវានៅក្ដៅឬមួយក៏យកវាទៅលាយជាមួយនឹងទឹកកកក៏បានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fan និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បងអែមបន្តបន្តទៀតអរគុណច្រើនជម្រាបលា